មកបងប្អូនមកទិញកាទៀវឥឡូវនេះមេឃភ្លៀងខ្លាំងណាស់បងប្អូនអើយភ្នាក់ងានចេញពីគ្រោងចាក់មកចេញពីរោងចក្រមកមួយមួយទទួលឆាត់អាខ្លះទទួលថង់ឥឡូវនេះក៏ភ្លៀងខ្លាំងណាស់មករត់មកទិញអីហូបនឹងត្រង់ជួរទិញកាទៀវឥឡូវបងប្អូនគេឈរទិញកាទៀវខ្ញុំក៏ឈរពីក្រោយហ្នឹងតថែវគ្នាឥឡូវមានអ្នកលក់កាទៀវមានអ្នកលក់សាច់មានអ្នកលក់ត្រីមានអ្នកលក់ប្រហិត លក់គ្រប់យ៉ាងប៉ុន្តែថាដូចដូចដឹងស្រាប់ហើយបងប្អូនថ្ងៃនេះភ្លៀងខ្លាំងពេកណាថ្ងៃសុក្រខ្ញុំធ្វើវីដេអូហ្នឹងថ្ងៃសុក្រខ្ញុំទុកបង្ហោះថ្ងៃសៅរ៍បងប្អូនធ្វើវីដេអូឲ្យហើយឥឡូវនេះក្មួយខ្ញុំគេដើរញឹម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 គេដើរទិញខ្ទាវឥឡូវនេះភ្នាក់ងានគេចេញទឿនអស់ហេមេឃភ្លៀងខ្លាំងពេកណាអញ្ចឹងហើយខ្ញុំក៏ឈរពីក្រៅហ្នឹងហើយទទួលឆាត់ផងហើយអ្នកខ្លះក៏ទទួលថង់ហ្នឹងចេញមករពូនោះគាត់កាន់ថង់ចេញមកហ្នឹងទទួលថង់ចេញមកហើយនោះ អញឥឡូវក៏ខ្ញុំក៏ឈរនៅកន្លែងកាទៀវប៉ុន្តែថាសាងអត់ទាន់បានហ្នឹងអង្គុយចាំសិនកាទៀវនោះក៏មិនបានហូបខ្លួនឯងទេទិញឲ្យកូនទេឥឡូវនេះនិយាយបុកល្ហុងនោះក៏ភ្លៀងខ្លាំងដែរអ្នកចាំបុកល្ហុងនោះក៏ចាំទៅអ្នកចាំសាច់អាំងក៏ចាំសាច់អាំងទៅបងប្អូនអើយសម្បូរណាស់កន្លែងនេះណាឲ្យតែពេលល្ងាចបើថាថ្ងៃត្រង់អត់សូវទេអត់សូវមានម្ហូបទេមានមួយតូបពីរតូបទេបើថាល្ងាចវិញច្រើនណាស់តូបណាដូចជាបើកផ្សារអញ្ចឹងឯងបើកផ្សារនៅមុខនេះរោងចក្រណា ហើយមានគ្រប់យ៉ាងណាចង់ហូបអីក៏ហូបទៅនេះតែខ្ញុំនោះមិនសូវជាបានទិញគេប្រហែលទេធ្វើខ្លួនឯងហើយបើទិញរបស់គេហូបអត់ឆ្ងាញ់អត់ត្រូវមាត់អញ្ចឹងហើយខ្ញុំចូលចិត្តតែធ្វើខ្លួនឯងតែថ្ងៃនេះទិញឲ្យកូនទេ។